ជំរាបសួរប្រិយមិត្តទាំងអស់ជាទីគោរពស្វាគមន៍អូនអូនលីសាទាំងអស់បងប្អូនអាជីវកម្មនិងមិត្តភក្តិទាំងអស់ជាទីរាប់អានតើអ្នកនរគ្នាចាប់បានទេអ្វីដែលយើងបានសិក្សាជាមួយគ្នារយៈកាលកន្លងមកជាពិសេសគឺខ្សែវីដេអូដែលយើងបានជជែកគ្នាអំពីថាតើមានចំណុចអ្វីខ្លះដែលអ្នកនរគ្នាត្រូវគិតពិចារណានៅពេលដែលអ្នកនរគ្នាចាប់បានធ្វើអាជីវកម្មលក់ឯង មានសំណួរជាច្រើនដែលយើងបានជជែកគ្នាប៉ុន្តែមានសំណួរមួយដែលសំខាន់តើតើជាមួយនឹងគោលបំណងតើតើជាមួយការត្រៀមខ្លួនដើម្បីក្លាយជាម្ចាស់អាជីវកម្មហើយនឹងភាពប្រឈមមុខរបស់អ្នករបស់គ្នានោះឯងក្រៅពីនោះយើងបានជជែកគ្នាអំពីរឿងថាតើអ្វីខ្លះដែលជាធៀបសំគួរគិតពិចារណានោះឯងតើតើជាមួយនឹងការសរសេរផែនការអាជីវកម្មតើតើជាមួយនឹងការពិនិត្យមើលហិរញ្ញវត្ថុនៃអ្នកនរគ្នាក្នុងការកសាងអាជីវកម្ម តើតោះគ្នាជាមួយនឹងចំណុចទី3គឺនិយាយពីការជ្រើសរើសទីកន្លែងតើតោះជាមួយនឹងការជ្រើសរើសនៃអាជីវកម្មរូបរាងអាជីវកម្មរបស់គ្នានោះតាមស្របតាមច្បាប់ការចុះបញ្ជីការទទួលអាជ្ញាប័ណ្ណដើម្បីអនុញ្ញាតនឹងការធ្វើប្រតិបត្តិការរបស់ក្រុមហ៊ុនអ្នកនរគ្នានោះឯងហើយនឹងវាតើតោះគ្នាជាមួយនឹងការជ្រើសរើសបុគ្គលិកជាពិសេសគឺការទទួលខុសត្រូវអ្នកនរគ្នាក្នុងនាមជាអាជីវកម្មមួយនោះឯងអាជីវកម្មមួយអាចប្រព្រឹត្តទៅបានល្អវាអា
ហើយយើងនឹងជួបគ្នានៅថ្ងៃក្រោយដើម្បីបន្តការបង្កើនចំណេះវិជ្ជានៅដល់គ្នានោះឯង ថ្ងៃនេះយើងជ្រើសរើសប្រធានបទមួយដែលខ្ញុំគិតថាវាមានតម្លៃហើយបងប្អូនអាជីវកម្មក៏ចង់ដឹងឬក៏បងប្អូនសិក្សាសកលវិទ្យាល័យក៏ចង់ដឹងផងដែរថាតើក្នុងនាមជាម្ចាស់អាជីវកម្មម្នាក់តើនរណាមានទំនួលខុសត្រូវយ៉ាងដូចម្ដេចខ្លះទោះជាអ្នកជំនាញនៅក្នុងតំបន់នៅក្នុងពិភពលោកមានទស្សនៈខុសៗគ្នាយ៉ាងណាក៏ដោយឬក៏មានទស្សនៈរួមគ្នាយ៉ាងដូចម្ដេចនោះតាមការអ្នកតួលខ្លួនខ្ញុំតួលឬក៏តាមអ្នកការសិក្សានិយ
ៅក្នុងការសិក្សាជីវកម្មខ្លួនឯងផ្ទាល់ខ្ញុំគិតថាចំណុចសំខាន់បំផុតដំបូងនោះគឺការទទួលខុសត្រូវចំពោះខ្លួនឯងកណ្ដាលអ្នកនរមានការទទួលខុសត្រូវខ្លួនឯងមានតែអ្នកនរមានការទទួលខុសត្រូវចំពោះបុគ្គលអ្នកនរអ្នកនរមានការទទួលខុសត្រូវចំពោះអធិបជនអ្នកនរក្នុងសហគមន៍អ្នកនរប្រតិបត្តិនៅក៏ដូចជាប្រទេសដែលអ្នកនរនោះនៅផងដែរវានឹងដល់ទូនីតិដ៏សំខាន់មួយជាឧទាហរណ៍មួយយ៉ាងសំខាន់នៅក្នុងតំបន់ក៏ដូចនៅក្នុងពិភពលោកផងដែរតែអ្វីទៅជាការទទួលខុសត្រូវចំពោះខ្លួនឯងក្នុងនាមជាមនុស្សជាតិម្នាក់ក្នុងនាមជាជាតិមួយដែលអ្នកនរកើតនៅក្នុងប្រទេសមួយដ៏ត្រង់ត្រើយហើយសមរម្យគឺប្រទេសកម្ពុជារបស់យើងនេះសុខថាតើអ្នកនរនេះមានទំនួលខុសត្រូវយ៉ាងណាចំពោះអាជីវកម្មរបស់នាងទង្វើដែលអ្នកនរគ្នាតាមកាយតាមវិចារហើយនឹងចិត្តដែលមានឥទ្ធិពលទៅលើផលិតផលឬក៏សេវាកម្មដែលអ្នកនរផ្ដល់ឲ្យនោះពិតជាមានតម្លៃធំធេងណាស់ប្រសិនបើកាយវិចារចិត្តមិនបៀតបៀនអ្នកដទៃទៅហើយអញ្ចឹងមានថាអ្វីដែលអ្នកនរធ្វើនោះគឺនៅក្នុងភាពត្រឹមត្រូវនោះឯងកណ្ដាលអ្នកនរគ្នាមានភាពត្រឹមត្រូវចឹងអ្នកនរគ្នានឹងអាចបញ្ជ្រាបវាចូលទៅក្នុងបុគ្គលិកអ្នកនរគ្នាបុគ្គលិកអ្នកនរគ្នានឹងបញ្ជ្រាបភាពត្រឹមត្រូវចូលទៅក្នុងសេវាកម្មផលិតផលនោះឯងហើយអធិបជនក៏ពួកគេត្រូវការភាពត្រឹមត្រូវដែរអញ្ចឹងហើយសង្គមឬក៏ប្រទេសអ្នកនរគ្នាសិតទៅពួកគេប្រកបត្រឹមត្រូវនោះតែមិនអត់ទេរីនេះគឺជារឿងចាំបាច់ហើយសំខាន់ខ្លាំងណាស់ទោះជាយ៉ាងណាក៏ដោយខ្ញុំបានជ្រើសរើសចំណុចខ្លះៗដែលវាមានតម្លៃសម្រាប់ការតើធ្វើអាជីវកម្មក្រុមនាងអ្នកនរគ្នាជានិយោជកឬក៏អ្នកនរគ្នាគឺជាម្ចាស់អាជីវកម្មនោះចំណុចទី1គឺតើត្រូវជាមួយនឹងការបង្កើតបរិយាកាសការងារដែលប្រកបដោយសុវត្ថិភាពនោះអ្នកនរគ្នាដឹងហើយកន្លែងធ្វើការគឺជារឿងសំខាន់ខ្លាំងណាស់អញ្ចឹងហើយបុគ្គលិកទាំងអស់ដែលពួកគេមកធ្វើការនៅក្នុងក្រុមហ៊ុនអ្នកនរគ្នាពួកគេហាក់បីដូចជាជីវិតមកធ្វើការជាមួយអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាត្រូវតែមានថាកន្លែងធ្វើការនោះឯងគឺมันมีสารเกียรติปลคือมันกระไดคลังเปมันกระเจาะคลังเปกลายการเงินของคนนู้นคือมันมีครูธนาปัจจัยบ่มีครูธนาตัวเวบกลายนู้นประกอบตัวกลายครูธนาท่านคนนี้มีสัมภาระหรือก็อุปกรณ์ไว้ดำไปคาที่พวกกีฬาเรตีតើបុគ្គលិកគាត់អាចបញ្ចេញផលិតភាពរបស់គាត់យ៉ាងដូចម្ដេចបើសិនជាទង្ហាររបស់គាត់ដកមិនស្រួលបែបដូចរបស់គាត់ដើរមិនត្រឹមត្រូវខ្លួនឯងនេះជាចំណុចសំខាន់ចំណុចទី2គឺតើតើតើជាមួយនឹងការរក្សាក្រមសីលធម៌គឺសំខាន់ខ្លាំងណាស់រក្សាសកម្មភាពធុរកិច្ចប្រកបទៅដោយក្រមសីលធម៌គឺជារឿងចាំបាច់អញ្ចឹងហើយក្នុងនាមអ្នកនរគ្នាជាម្ចាស់អាជីវកម្មក៏ដូចជាថ្នាក់ដឹកនាំរបស់ក្រុមហ៊ុនដែលស្ថិតនៅចំណុចកំពូលថាតើអ្នកនរគ្នាដឹកនាំពួកគេប្រកបទៅដោយសុចរិតធម៌កសាងទំនុកចិត្តរបស់ពួកគេតើពួកគេអ្នកនរគ្នាប្រព្រឹត្តល្អដាក់ពួកគេយ៉ាងដូចម្ដេចឲ្យពួកគេប្រព្រឹត្តល្អទៅដាក់អធិជនអ្នកនរគ្នាយ៉ាងដូចម្ដេចរឿងនេះគឺជារឿងដំណ័យទំទែងដែរ
ai chấm nợ tiền bay cứ tệ tốt như chấm bồi nợ ca đó là ca làm bay đi chấm ra đồng bộ lực đủ anh bộ lực khả năng thôi ca đồng chấm bồi nợ nó không được giải về ok cơ ai miền bảy hà thôi thọp chấm bồi nâng cái này để thôi ca đây đối với ca bản đồ bản đảo ca áp vật quân bảo ok ca bơ sa dầu bò ca đồ ca nghề bảo ok tơ tam à vậy để ai chưa ok bằng ca bản là thực hiện nó cứ chỉ riêng sống cảnh bằng này nhưng chẳng hạn này đó khi ta cứ bị bảy hà ra ក្រុមហ៊ុនមួយរីចម្រើនវិត្រកាបុគ្គលិកបុគ្គលិករីចម្រើនក៏អភិភាកទានទៅលើក្រុមហ៊ុនផងដែរនេះគឺជាចំណងគ្នាមិនអាចខ្វះបានហើយចំណុចទី4នេះគឺជាចំណុចសំខាន់ផងដែរគឺតកតងជាមួយនឹងផ្លូវច្បាប់ចំណុចទី4នេះគឺជាចំណុចសំខាន់ផងដែរគឺតកតងជាមួយនឹងផ្លូវច្បាប់ចំណុចទី5ថាតើអាជីវកម្មដែលអ្នកនេះនឹងពិតជាបានឆ្លើយតបជាមួយនឹងតម្រូវការផ្លូវច្បាប់ទាំងអស់ដែរឬទេនេះគឺជារឿងសក្តិហើយទាមទារឲ្យអ្នកនេះត្រូ
នទៅតាមច្បាប់សង្គមឬក៏តាមច្បាប់ខេត្តឬក៏ប្រទេសនីមួយៗដែលអ្នកនេះត្រូវធ្វើនោះទោះជាផ្លូវច្បាប់ក៏ដោយប៉ុន្តែចំណុចនេះវាតកតជាមួយនឹងការទទួលខុសត្រូវរបស់សង្គមតកតជាមួយនឹងការចាត់ចែងរំលែកថាតើអ្នកនរគ្នាពិតជាមិនបានមានមានទៅលើបុគ្គលិកអ្នកនរគ្នាទៅទេតើអ្នកនរគ្នាពិតជាមានសេវាកម្មល្អត្រឹមត្រូវទៅលើអធិបតីអ្នកនរគ្នាឬទេតើអ្នកនរគ្នាមិនបំពល់បរិស្ថានដែរឬទេទាំងអស់នេះសារៈតកតជាមួយនឹងផ្លូវច្បាប់អញ្ចឹងអ្នកនរគ្នាត្រូវយកចិត្តទុកដាក់ចំណុចចុងក្រោយអ្នកនរគ្នាដឹងហើយថាភាពរីចម្រើនរបស់ក្រុមហ៊ុនអ្នកនរគ្នានេះតកតជាមួយនឹងវិភាកទានរបស់បុគ្គលិកបុគ្គលិកគឺជាបេះដូងរបស់ក្រុមហ៊ុននោះប្រសិនបានអ្នកនរគ្នាឲ្យអ្វីទៅលើបុគ្គលិកបុគ្គលិកនឹងឲ្យអ្វីទៅអធិបតីជនហើយអធិបតីជននោះនឹងឲ្យអ្វីទៅក្នុងសង្គមនោះអញ្ចឹងបើអ្នកឲ្យល្អបុគ្គលិកនឹងឲ្យល្អទៅកាន់អធិបតីជននឹងឲ្យល្អទៅលើសង្គមអញ្ចឹងសង្គមមួយសិតទៅពុះពេញទៅដល់ភាពត្រឹមត្រូវនោះនេះគឺជារឿងចាំបាច់ខ្លាំងណាស់គ្មានរឿងណាមួយដែលអ្នកនរគ្នាគិតថាភាពចូលរួមជោគជ័យនេះគឺដោយសារតែមានដឹកនាំខាងលើបើមានដឹកនាំនោះមិនអាចបញ្ជាភាពជាអ្នកដឹកនាំទៅឲ្យបុគ្គលិកនៅខាងក្រោមផងនោះតើអាចរីកចម្រើនបានយ៉ាងដូចម្តេចទៅតាមខំទៅម្ចាស់អាជីវកម្មមួយឬក៏មានដឹកនាំមួយវាហាក់មួយជាបង្កើតជាគ្រឿងផ្សំក្នុងការធ្វើសំឡងអញ្ចឹងប៉ុន្តែសំឡងដែលមានរសជាតិឈ្ងុយឆ្ងាញ់នោះវាត្រូវការអ្នកស្លនៅខាងក្រោមផងដែរបើសិនអ្នកស្លពួកគេដឹងរឿងថាតើពួកគេគួរដាក់សារជាតិណាមុននោះដើម្បីទាក់ទាញឬដើម្បីបំរើទៅដល់អ្នកហូបនោះអញ្ចឹងពួកគេនឹងដឹងថាតើអាជីវកម្មរបស់ពួកគេនោះឯងរីចំណានដល់ប៉ុណ្ណានោះឯងសូមអរគុណអ្នកនរគ្នាបាទខ្ញុំសង្ឃឹមថាចំណុចទាំង5នេះប្រហែលជាឬក៏អាចសង្ឃឹមថាវានឹងជួយនៅក្នុងអាជីវកម្មអ្នកនរគ្នាបានផងដែរនោះឯងដល់គ្នាកុំភ្លេចដែរអាចមានម្ចាស់អាជីវកម្មមួយគឺត្រូវទទួលខុសត្រូវចំពោះខ្លួនឯងជាខ្លួនឯងពាក្យថាទទួលខុសត្រូវគឺមិនបៀតបៀនខ្លួនឯងនេះឯងនេះគឺជារឿងសំខាន់ហើយសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់ហើយអរគុណទាំងអស់មិត្តភក្តិទាំងអស់ឬក៏បងប្អូននិស្សិតដែលបានចែករំលែកសារនៅចំណុចទាំងអស់នេះដល់គ្នាត្រូវចងចាំថាអ្វីដែលអ្នកនរគ្នាចែករំលែកវាដូចជាទៀនមួយដើមតែពួកគេយកទៀនមួយផ្សេងផ្សេងទៀតមកអុជអញ្ចឹងវាកាន់តែភ្លឺទេនេះគឺជាចំណុចសំខាន់សូមអរគុណហើយក៏ជូនជូនពរអ្នកនរគ្នាឲ្យទទួលបាននូវសេចក្តីសុខគ្រប់គ្រប់គ្នាទទួលបាននូវសុភមង្គលសន្តិភាពវិបុលសុខហើយនិងភាពរុងរឿងនោះឯងជួបគ្នានៅពេលក្រោយទៀតដែរសូមអរគុណ